ី1ចង់បានសេរីភាពនិងទី2ចង់បានសេដ្ឋកិច្ចលូតលាស់ទី3ចង់បានសេដ្ឋកិច្ចសុខក្នុងរាជរដ្ឋាភិបាលក្រុមក្នុងសង្គមបាទអញ្ចឹងខ្ញុំគិតពីពីចំណុច3ចំណុចហ្នឹងតើគឺខ្ញុំចង់បានទាំងអស់ហ្មងមិនមែនចង់បានទៅទៅថាមិនថាមកដាក់ទីទេអត់ទេទី1គឺខ្ញុំយកទីទួលអញ្ចឹងឲ្យបានដាច់ហ្នឹងវាកាលណាដែលប្រជាពលរដ្ឋមានមីមានកាក់អីចោតនោះគាត់ចេះជួយជីវិតមកហើយបើដូចស្វាប់ថ្ងៃនេះពេញសបាយហូបឲ្យម្ឡងក៏ជួយមានលុយដល់ដល់ពេលអញ្ចឹងខ្ញុំចង់បានថាអបរីកម្ដានោះវារស់បានរបស់គ្នាទូទាំងប្រទេសយើងទាំងអស់មិនអញ្ចឹងណាបាទអញ្ចឹងបាទថាអង្គទេកម្រេចខ្ញុំបរដ្ឋាភិបាលនេះក៏អ្នកកម្រេចដល់នៅស្រុកយើងទៅ